ំធ្លាប់ជួយយួនខ្ញុំបានរំលឹកឯកំហ៊ុនសែនថាខ្ញុំជួយយួនរហូតដល់អស់រាជបល្ល័ង្ករហូតដល់ចំពោះឡុងឡុលសេរីមតៈអិនតាំចេងហេងចក្រពត្តិយមអាមេរិកទម្លាក់ខ្ញុំយកខ្ញុំទៅជំរះដែលខ្ញុំជាអ្នកផ្ដាច់អាជីវកម្មខ្ញុំជួយយួនដោយសារតែយួនប្រយុទ្ធយកឯករាជ្យឲ្យមាតុភូមិខ្លួនហើយចង់ឲ្យមាតុភូមិខ្លួនបានរួមអង្គគ្នាជាក្រុមមួយគឺវៀតណាមខាងជើងនិងវៀតណាមខាងត្បូងយួនជាមនុស្សកពើវាជាកពើអកតញ្ញូប្រមាថខ្ញុំមួយថ្ងៃមួយថ្ងៃនិយាយ